បាទអញ្ញាគ្រូជំនុំសូមបែងមិនណេស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកានឆាណែល Pro KH Official YouTube ទៀតហើយសំឡេងនៅអ ઠવા តបាទដកស្រង់ខ្លែកខ្លីចំនួន3មកជារបៀបជូនដល់ប្រិយមិត្តស្ដាប់ផងដែរដែលអ ઠવા តទី1គឺតាក់ទងនឹងបងស្រីអូនដែលយើងស្គាល់ថាជាថៅកែសម្រាប់ក្រុមហ៊ុននោះដែលតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋដែលជួបការលំបាកដោយជាលោកកាធាក់ស៊ីក្លូជាដើម បាទលោកនេះបងស្រីអូនបានធ្វើរឿងសុប្រាយមួយដល់ឪពុកម្ដាយបង្កើតនឹងម៉ាក់គ្នែកបាទចັ້ງទៅទៀតយើងមកតាមដំណឹងបတ်មើលថាតើតើស្រីអូនបាទទិញកដោអ வை ឲ្យឪពុកម្ដាយគ្នែកហើយនឹងឪពុកម្ដាយបង្កើតនោះហើយអ ઠવા តទី2គឺតកតនឹងលោកស្រីព្រីដាណាបាទទីប្រផុតនៅថ្ងៃនេះដែរលោកស្រីទីដាណាហើយនឹងស្វាមីបាននាំយកនៅថាវិការចំនួន100000ដុល្លារទៅប្រគល់ជូនអាយ៉ាត់ដាំសេងទៀងដើម្បីចូលរួមជាមួយរដ្ឋាភិបាលទិញវ៉ាក់សាំងខូវីដ19ផងដែរ បាទអញ្ចឹងប្រិមត្តបានស្គាល់ច្បាស់ហើយលោកស្រីធីដាណាដែលតែងតែជួយដល់ប្រជាពលរដ្ឋទីត៉អក្រមិនដែលដាច់នោះឡើយ។ដល់អ ઠવા តទី3គឺតាក់ទងនឹងតារាសម្ដែងដែលមានឈ្មោះថាមានសុភនីតាសម្រ�ទឹកភ្នែករហាមរៀបរាប់ពីជីវិតមហាជួចជតធានអ្នកដឹងពីមុនមក។បាទអញ្ចឹងប្រិមត្តស្គាល់ហើយតារាសម្ដែងមានសុភនីតាគឺជារាជនីកម្ពុជានោះឥឡូវនេះ បានសភិសនៅក្នុងកម្មវិធីមួយបាទធ្វើឲ្យកញ្ញាស្រាក់ទឹកភ្នែកឡើងរហាមដោយអនិច្ចប្រវត្តិជួចជត់បាទអញ្ចឹងប្រិយមិត្តទីទៀតយើងមកតាមដានលម្អិតនៅអត្ថបទទាំងអស់នេះបាទប្រិយមិត្តយើងមកតាមដានលម្អិតជាមួយខ្ញុំបាទអេ ඩ් មីនដូចតទៅមើលឲ្យរំភើបតាមអ្នកណាមិនរំភើបលោកអើយបើនៅសក់សក់ស្រីអូនលេងមួយក្បាច់នេះទិញសត្វតែកាដូពិសេសមុខជូនបាមៈនិងម៉ាក់ខ្មិក មហាជនជាច្រើនក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook ក៏ជាស្គាល់ច្បាស់ជាក់ជាមិនខានឈ្មោះថាស្រីអូនដោយចត្រីរូបនេះមិនត្រឹមតែបុកែរកស៊ីប៉ុណ្ណោះទេថែមទាំងមានចិត្តសប្បុរសធម៌ថែមទៀតផងក្នុងការចូលរួមកិច្ចការសង្គមមិនដែលដាច់នោះឡើយចាក់ស្ដែងការពីពេលថ្មីៗនេះស្រីអូននិងស្វាមីបានបរិច្ចាគថវិកាផ្ទាល់ខ្លួនចំនួន150000ដុល្លារសហរដ្ឋអាមេរិកជូនដល់សម្ដេចតេជោហ៊ុនសែន ដើម្បីទិញវាក់សាំងប្រឆាំងកូវីដ -19 ຕົកចាក់ជូនដល់ជាប្រវត្តិក្រមែដោយឥតកថ្លៃនៅមិនតាន់អត់ទេស្រាប់តែនៅមុននេះបន្តិចនៅថ្ងៃទី9ខែធ្នូឆ្នាំ2020ស្រីអូនបានធ្វើឲ្យគ្របគ្នាចាប់អរំងនិងមានការភញផ្អើសាជាថ្មីក្រោយទិញកាដូដល់ពិសេសចំនួន2មុខប្រកល់ជូនប៉ាម៉ាក់បង្កើតនិងម៉ាក់ខ្មេកស្រីអូនបានបញ្ជាក់បន្ថែមទៀតថាកាដូឡាន570និងពេជ្រជូនអ្នកមានគុណក្នុងថ្ងៃខួបកំណើតស្រីតូច លោកហត់ຫນឿយយូរហើយដល់ពេលដែលលោកទាំងបីសើចទឹកម្ដងចង់បានអ வை ក៏កូនផ្ដាល់ជូនលោកទាំងបីបានប៉ាម៉ាក់និងម៉ាក់ខ្មេកជាកំឡុងចិត្តរបស់កូនសូមកុំទុកអ្នកមានគុណចៅព្រោះកតស្រឡាញ់កូនកូនណាស់បាទព្រមិទ្ធនេះគឺតាក់តងនឹងបងស្រីអូនបានទិញកដោបាទឡាន570តែម្ដងជូនដល់ប៉ាម៉ាក់បាទហើយនឹងគ្រឿងពេជ្រដល់ម៉ាក់ខ្មេកតាមពីផងបាទប៉ិតជាកូនកតញ្ញូមែនតើដឹងគុណហើយបាទ ពេញឡានរបស់របបសន្តិតទំនើបទំនើបបាទអរគុណណាស់ស្រីអូនបាទជួនពោដល់ក្រុមកុសលលោកអ៊ំអ៊ំស្រីជួបតែសํานាងល្អសុខភាពល្អអាយុយឺនយូរផងដែរប្រហែលយើងបញ្ចប់អ ઠવા តហ្នឹងហើយទៅតាមដើរនៅអ ઠવા តមួយទៀតបាទតេកតទៅនៅលោកស្រីត្រីដាណានិងស្វាមីវិញម្ដងនៅថ្ងៃនេះដែរលោកស្រីត្រីដាណានិងស្វាមីបាននាំយកថវិកាចំនួន100000ដុល្លារទៅប្រគល់ជូនឯកឧត្តមសេងទៀងទាំងបីចូលរួមជាមួយរដ្ឋថវិការទិញវ៉ាក់សាំងខូវីដ19ហើយ លោកស្រីត្រីដានាដែលជានារីម ндай មាន70រ asthen យ៉ាងខ្លាំងលោកស្រីតែងតែជួយដល់ជនទីទុរក្រដែលជួបការលំបាកដោយការផ្តល់ជីថវិការនិងជួយជាដើមទុនទុកសម្រាប់លោកស៊ី ចាប់ថ្ងៃលោកស្រីគឺជាត្រូវការកែហាងមួយពេជ្រនិងជាបុគ្គលល្អនៅក្នុងសង្គមរុកដែលមានចិត្តល្អមានចិត្តមេត្តាសន្តោសប្រណីតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុកលំបាកក៏ដូចជាមានបញ្ហាផ្សេងៗនៅក្នុងគ្រួសារផងដែរនោះក្រៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងថាសម្ដេចបានណែនាំឲ្យក្រសួងសុខាភិបាល នំក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រៀមថាវិការរួចហើយដើម្បីចេញវ៉ាក់សាំងជំងឺកូវីដ19ដើម្បីចាក់ជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់នៅលើគណនី Facebook កាលពីថ្ងៃទី7ខែធ្នូឆ្នាំ2020នេះថាកន្លងមកជាមួយនឹងការតាមដាននៅដំណើរការផលិតវ៉ាក់សាំងប្រឆាំងកូវីដ19របស់ប្រទេសនានាខ្ញុំបានណែនាំរដ្ឋមន្ត្រីក្រសួងសុខាភិបាលនិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុ ឲ្យព្រមបំរុងថវិកាសម្រាប់ទិញវ៉ាក់សាំងនេះយកមកចាក់ជូនដល់ប្រជាពលរដ្ឋយើងដោយឥតកថ្លៃជាចំហេនដំបូងផងដែរក្រំតែបានលើកដំណឹងមូនីភ្លៀមលោកស្រីទីដាណាបានបង្ហោះសារថានឹងជួយបរិច្ចាគថវិកាជូនសម្តេចតេជោហ៊ុនសែនដើម្បីទិញវ៉ាក់សាំងខូវីដ19នេះជាការរៀបរាប់ខាងក្រោមនឹងខ្ញុំនិងស្វាមីសមចូលរួម100000ដុល្លារដើម្បីទិញវ៉ាក់សាំងខូវីដ19ជាមួយនឹងសម្តេច ជួយដ ᅡᆸ ជាប្រដ្ឋខ្មែរក្នុងពេលដល់លំបាក់នេះទឹកប្រាក់នេះតិចតួចដូចស្ដៅណាតែនឹងខ្ញុំនិងស្វាមីបានចូលរួមតាមធនធានកម្លាំងចិត្តហើយខ្ញុំប៉ັດជារំភើបចិត្តខាងនេះពេលគឺសំដេចប្រកាសតែងវកសង្ឃដើម្បីចាក់ជូនប្រជាប្រដ្ឋខ្មែរដោយអិត្តកាថ្លៃសូមចូលរួមទាំងអស់គ្នាដើម្បីកម្ពុជារួចផុតពីគ្រោះអាក្រក់នេះចាក់ស្ដែងនៅថ្ងៃនេះដែរលោកស្រីទីដណ្ណានិងស្វាមីបាននាំយកនៅថាវិកា10000ដុល្លារ ទៅប្រកលជូនអាចដំសេងទៀងដើម្បីចូលរួមជាមួយរដ្ឋាភិបាលទិញវាក់សាំង Covid 19ទឹកប្រាក់នេះមិនច្បាស់ទេប៉ុន្តែក៏អាចចូលរួមចំណែកនឹងបង្ហាញកម្លាំងចិត្តសាមគ្គីភាពរបស់ប្រជាជនខ្មែរយើងសុំអើកម្ពុជាសុំអើកម្ពុជារួចផុតពីគ្រោះនេះឆាប់ឆាប់នេះជាការលើកឡើងរបស់លោកស្រីបាទព្រមឹកនេះគឺតកតងនឹងលោកស្រីទីដាណាដោយបានបង្ខោះនៅលើកណ្ដាដៃ Facebook ថានឹងជួយដល់សម្ដេចនៅ100,000ដុល្លារសហរដ្ឋអាមេរិក ឥឡូវនេះលោកស្រីនិងស្វាមីបាននាំយកនៅថាវិការជូនដល់ឯកឧត្តមសៀងទៀងដែលយើងស្គាល់ថាជាជំនួយការរបស់សម្ដេចនោះបាទសូមអរគុណដល់លោកស្រីទិដានាដែលឯងជួយដល់បងប្អូនជាប្រពន្ធជួបការលំបាកខ្វះខាតនោះអរគុណជូនពរដល់លោកស្រីទិដានានិងក្រុមគ្រួសារជួបតែសំណាងល្អសុភមង្គលល្អអាយុយឺនយូរផងដែរបាទព្រមិធយើងមកကြອບអត្តបតហ្នឹងហើយយើងតាមដាននៅអត្តបតតារាសិល្បៈគឺតារាសម្ដែងមានសុនិតាបាទស្រាក់ទឹកភ្នែកឡើងរហានតែម្ដង លឹកទី1ហើយមានសុកនីតាសម្រាប់ទឹកភ្នែករហាមរៀបរាប់ពីជីវិតមហាជោគជ័យដែលគ្មានអ្នកដឹកកន្លងមករឿងនេះភ្នំពេញតារាសម្ដែងល្បីឈ្មោះមានសុកនីតាកំពុងតែទទួលបាននៅប្រជាប្រិយភាពក្នុងគេឈ្មោះខ្លាំង នឹងគេឈ្មោះខ្លាំងពីស umnak មហាជនគូឲ្យកាត់សម្កល់កណະដែលពេលថ្មីថ្មីនេះនាងស្រាប់តែបានធ្វើឲ្យអ្នកគមត្រស្ទើតែស្រក់ទឹកភ្នែកតាមក្រោយនាងឆ្លោយសំណួរមួយនៅក្នុងកម្មវិធីសួរថាបាលចង់បង្វិលពេលវេលាថយក្រោយ10ឆ្នាំមុនតើកញ្ញាចង់បានអ្វីឬចង់ប៉ះបើអ្វីដែរឬទេដោយភ្លាមភ្លាមនោះតារាស្រីរូបនេះចាប់ផ្ដើមតុបអារម្មណ៍មិនជាប់ទាំងទឹកភ្នែកហូរស្រក់ចោលទាំងមិនបានព្រៀងរួចឆ្លោយថា ឥឡូវនេះ ਨੇ ខ្ញុំមានអ្វីគ្រប់សពបែបយ៉ាងទាំងអស់ខ្ញុំមានឡានខ្ញុំមានផ្ទះខ្ញុំមានការងារធ្វើហើយហើយក៏មានលទ្ធភាពដូច្នេះបាទអាចបង្វិលទៅវេលាគឺខ្ញុំចង់ឲ្យទៅវេលាដែលនៅក្នុងគ្នានឹងនៅជាមួយម៉ាក់ខ្ញុំព្រោះកាលម៉ាក់ប៉ាគាត់បានឡើងលះគ្នាគឺខ្ញុំត្រូវរស់នៅជាមួយម៉ាក់ប៉ុន្តែម៉ាក់គាត់មិនអាចនៅជាមួយខ្ញុំបានដោយសារតែគាត់ត្រូវចោះធ្វើការតាមខេត្តដូច្នេះបាទខ្ញុំត្រូវការតាមគាត់នោះ ខ្ញុំនឹងមិនបានទៅរៀនសូត្រឡើយព្រោះម៉ាក់ខ្ញុំត្រូវទៅពីមួយខែទៅមួយខែដូច្នេះមានតែចម្រើសមួយគឺនៅជាមួយម្ដាយមីមានសុនីតាចប់ងារជារជ្ជនីក្រមារបានបន្តទាំងកដកក្ដួលថាប៉ុន្តែសម្រាប់អារម្មណ៍នៅក្មេងតែងតែចង់ឲ្យអ្នកម្ដាយនៅជាមួយនឹងមានភាពស្និទ្ធស្នាលណាស់គាត់ចង់ឃើញគាត់ដូចពេលខ្លះទៅរៀនឃើញម៉ាក់គេជូនទៅរៀនគេដាំបាយឲ្យកូនបញ្ចក់កូន ដល់ពេលនៅជាមួយមីងស្អបតែបាត់អារម្មណ៍ទាំងនោះទោះគាត់ជាមីងបងកាត់ក៏ដោយប៉ុន្តែมันអាចបងកាត់អារម្មណ៍ជាម្ដាយបានឡើយដូច្នេះធ្វើឲ្យខ្ញុំបាត់ភៀបក៏ក្តៅព្រោះមួយឆ្នាំខ្ញុំបានជួបម្ដាយខ្ញុំតែបីដងនៅពេលគាត់សម្រាកពីការងារតែប៉ុណ្ណោះ បាទប្រិយមិត្តនេះគឺតកតងនឹងកញ្ញាមានសុនិតាដែលយើងស្គាល់ថាជារិទ្ធិនីកမာនោះបានរៀបរាប់ពីຕົកលំបាក់នៅពេលកន្លងមកដោយពួកមមដាយហ្នឹងបាក់បាក់គ្នាហើយក៏មិនសូវបានភាពកក់ក្ដៅនោះនៅជាមួយមមដាយនោះទេដោយខ្លួនបានរស់នៅជាមួយមមដាយមីងបានធ្វើឲ្យបាត់ភាពកក់ក្ដៅផងដែរអរគុណណាស់ប្រិយមិត្តសម្រាប់ការតាមដានទេសនានៅអត្តបត្តិខ្លីៗ